បាទសូមជម្រាបសួរដល់បងប្អូនទាំងគ្នាសាជាថ្មីម្ដងទៀតដែលចូលទស្សនាខ្ញុំបាទជម្រាបសួរដល់អ្នកទាំងទីមត្រីឥឡូវខ្ញុំមកដល់កន្លែងខាងបាទស្ពានគោកដូចទៀតហ្នឹងខ្ញុំគោកបលាំងខ្ញុំបាទទីនេះខ្ញុំគោលបរិយាខែទីមន្ត្រីគឺខែទី20ខែទី20គឺ14របស់ខែបាទវិច្ឆិកាឆ្នាំ2024ជើងក៏មានបងប្អូនយើងម៉ោងថ្មីគឺម៉ោង7:00រសៀលហើយជើងក៏មានបងប្អូនយើងមកដល់បងគឺកាន់តែច្រើនបងប្អូនហូរច្រើនមែនទែនហើយត្រីត្រីត្រូវបងប្អូនត្រីត្រូវមែនស្ទូចបាទស្ទូចនេះបាទខ្ញុំមានតែគ្នាពីខ្លាជួយរួមក្នុងការទាំងគូនេះខាងវត្តកម្ពុជាសូមអរលោកសុទ្ធសេចក្តីសុខសេចក្តីចម្រើនអាយុយឺនប្រយ៉ាងសុខកម្ពុជាមានជំនឿរត់ជាមកពីព្រះសារៈរៃរៀងកាយបើជំនឿនេះមានសូមអរលោកនេះចាត់ចែងចាប់ពីពេលនេះថ្ងៃនេះតារៀងទៅបានការធរមោទនីបាទ9នេះបងប្អូនហើយយើងមកសកម្មភាពមុនយើងនៃសាត្រីផងធ្វើបនផងយាយចុះផងនេះត្រីបានបងដាក់វត្តដាក់វត្តទូទៅរៀបជួសនេះត្រីត្រីអូទៅឆ្លាំងបានដល់នេះអូសិនជាបាទេ
យ៉ាយ៉ាយ៉ាសាទីអូតែថ្មីមកច្រើនមកពេកប៉ុនហើយយាបាយតាវាបាឡាជាប់ហើយអង្គរហើយទៅស្បបាត់អូហើយអត់បានเรา
នៅទៅមកដាក់វាផងนี่ของใครโอเคอ่ะទៅចេញមកគេហាយចាប់មកវិញហត់ហត់ប្រភេទហត់ហត់ត្រូនមកចោលទៅមកវិញអូយត្រូនឯងជួយឡើយឡើយយូត្រីមួយតាំងត្រល់ត្រីឡាត់មកទៀតលុបទេឃើញមិញហ៎ក៏មកតែបានតែគេទៅស្ដាំងវិញអូអញខ្វាយតាមនឹងអាហ៊ីកោវាទៅណាបើឡានត្រាំងទៅមិនដឹងទីអូហានត្រីអូហានមកតែមិនអានស្វែងណាគេលើកទុំអីស្ទូជាគេបងបងណានេះអីអាចគេត្រីនេះបាទត្រីគេណាត្រីជោគត្រីគេណាត្រីគេចង់ញ៉ាំស្មានតែគិតធ្វើអីក៏ថតអត់ដឹងទេដៃថ្មីមកដៃថ្មីគេថតដល់ព្រឹកហើយនេះតារានេះនេះអឺគូស្គាល់តារាជំនាញត្រានណាអ្នកមកឆ្លោតដល់នេះ
ទៅដឹកនឹងណាគេប្រាប់ហ្នឹងអាអូស្មានអត់ដឹងមកប្រយបានមែនពុកមិញដាក់ទីដាក់ទីគោក្មេងស្ទូចដាក់ទីដែរដាក់ហោបងស្ទូចហោហាយទាំងក្មេងទាំងចាស់មកហើយមកហើយនេះពប giá bao trời rồi mà ọt này bong cả bàn bo cả bàn stud cả bàn ក្រុមត្រីនេះនេះពោះអូដកអណោមកស្នាញ់មកស្នាញ់ខាងនោះអូអានេះស្ទុំមកបាត់ហឹមអានេះមកមកទៅមកមើលសិនម៉ោង 1:40 ហើយ 1:40 លេងញ៉ាំលេងទៅទៀតនេះ
អូនោះទៅទៅឆ្នាំងនោះនោះយ៉ានៅបានមួយតានេះនេះមកហើយធំណាស់បកយោយ៉ាងស៊ីយ៉ាងគប់អត់ឡើយអញ្ចឹងទៅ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 ទអូទៅបានត្រីកជ្រូកណាជ្រោយហ៊ឹមទៅបានត្រីកជ្រូកអីជ្រោយអូស៊ីទៀតបានទៀតយ៉ាមកមកហើយមកហើយមកហើយបានអត់ណាជុំនោះលោតធំប៉ណ្ណឹងនេះមកអត់ជុំជាប់ប៉ណ្ណឹងគេពាកប៉ណ្ណឹងគេទេលួអូខាងនោះបានដល់ហើយនេះបានរស់មួយបានគេដាក់មកយូរហ្មងនេះត្រីសងមានតើត្រឹកទក់មួយហើយចាតាមមកទៅត្រីទៅលើទៀតមានទៀតបកគោមកអត់បើត្រីអ
ទៅយ៉ាបែបមកកណ្ដាលស្មាអូរីមកណោដល់នេះអូផ្លោលោកត្រូវហ្នឹងបាញ់ខ្ញុំបាទអត់សូវបាយនេះអត់សូវបាយប៉ុណ្ណឹងហើយអូធ្លាក់ហេនេះខ្លះបាទមួយទូចចុះតោះចុះតោះទេនេះអូដល់ទៅឆ្លងត្រូវហើយនេះប្រមងហើយត្រីនេះមាននៅតាមនេះឈ្មោះក្រមបាទនេះមានត្រីនៅតាមនេះត្រីមកទៅអូវត្តឡោះទីអើបោយក្បាលនោះដែរដែរទៅបានស្រីតាំងក៏ស្គូកស៊ីទៀតទូកក៏បានបងក៏បានបងក៏បានអ
មិនអាចបានជាប់នោះណាចូលបានកន្លែងវិញអត់ទៅប្រាក់2ដែរកងនេះអាហ្នឹងបានមែនអូដល់មកខ្ញុំដាក់អត់ទេមកហើយI'm sorry.
ូស្ងាត់ល្អមែនទៅមកយ៉ាងតិចជាងបាត់ទៅខោឈប đây luôn á. Nè. Ra. Mấy? Mấy chưa? Rồi lấy sữa khơi nhỉ?
រាប់គ្នាសិនប្រហែល2 4 6 8 10 12 14 16 17 20អ្នកត្រឹម20អ្នកស្ទូ20អ្នកដល់អ្នកស្ទូបងនូនអត់ទៅនូនអត់ទេខ្ញុំបានត្រេសអទៀតយ៉ាបានត្រេសអដែរនេះតាក់ដុកតែបាទមកមកទៀតហើយ